រ៉េនដុកទ័រអាធាគឺ trending ខ្លាំងមែនតើអញ្ចឹងថ្ងៃនេះខ្ញុំមកប្រាប់ពីសារ៉ូម4មុខដែលមានភាពខុសគ្នាមកទី1នេះគឺជាសារ៉ូមវីតាមីន C Sting សារ៉ូមនៅក្នុងនោះគឺមានវីតាមីន C ដល់ 20% ហើយមាន niacinamide ដើម្បីជួយបំបាត់ស្នាមទាំងពីរមុខសារ៉ូមមួយហ្នឹងមិនត្រឹមតែជួយបំបាត់ស្នាមមុនឬក៏ស្នាមនៅលើផ្ទៃមុខទេវាជួយនៅប្រព័ន្ធ collagen ធ្វើឲ្យមុខយើងតឹងណែនល្អផលិតផលនឹងឃើញបន្ទាប់ពី4-10ថ្ងៃក្រោយស្នាមមុនឬក៏ស្នាមអីផ្សេងៗគឺបាត់ច្រើនមែនតើតែវាមិនបាត់ 100% ទេណាត្រូវ take time ដែរលក្ខណៈពិសេសមួយទៀតគឺអត់មានភាពស្អិតឬក៏បតិបតៈនៅលើផ្ទៃមុខឯលៀបភ្លាមគឺចូលភ្លាមហ្មងទី2នេះគឺសម្រាប់អ្នកស្បែកស្ងួតរោលខាងរោប្រតិកម្មអីផ្សេងផ្សេងគឺអាចប្រើបានហើយអ្នកនរគ្នាឃើញពណ៌បៃតងអញ្ចឹងហ្មងគេដាក់ពណ៌បៃតងឯងគឺជាលក្ខណៈមកពីធម្មជាតិហ្មងរោម2ចុងក្រោយនេះឃើញ 85% ដូចគ្នាតែពីរនឹងគឺខុសគ្នាមួយគឺសម្រាប់បំបត្តិរោមួយទៀតគឺជួយធ្វើឲ្យមុខយើងភ្លឺអញ្ចឹងសរុបទី3នេះគឺធ្វើឲ្យមុខអ្នកនរគ្នាភ្លឺអ្នកដែលគាត់មានស្បែកម៉ៅស្អាតឬក៏ស្បែកអស្មៅគ្នាគាត់អាចប្រើពួកនឹងបានគេនេះគឺសម្រាប់អ្នកដែលស្បែករោក៏ហូមឡើងកតួលមោះអីចឹងឬក៏ណាគេដែលគាត់មានមុនអកម៉ូនឬក៏មុនរោលអីគឺគាត់អាចប្រើពួកនឹងបានដោយសារតែវាផ្សំពីសេនធីឡាសរុបទាំង4មុខហ្នឹងណាឃើញដបទូចទូចចឹងឯងតែប្រសិទ្ធភាពវិញគឺខ្ពស់ខ្លាំងមែនតែនដោយសារគេដាក់សារធាតុសកម្មខាប់ខាប់ហ្មងណាបញ្ហាមួយណាអាចជួយយកសរុបតាមប្រភេទនឹងបានណា